អាយដំមាសរិននៅតែបន្តដំណើរជាប្រធានសហព័ន្ធកីឡាសីដក់និងឈិនឡូនកម្ពុជាអាណត្តិទី7ឆ្នាំ2021ក្រោយសមាជិកសម្រេចបោះឆ្នោតនៅមហាសន្និបាតបញ្ចប់អាណត្តិទី6នៅថ្ងៃទី15ខែមិថុនាឆ្នាំ2020គណៈដែលអាយដំនឹងបង្កើតឲ្យមានវិញ្ញាសាថ្មីមួយបន្ថែមទៀតនៅក្នុងអាណត្តិនេះ នៅទីស្នាក់ការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាក្រោយជាប់ឆ្នោតអាយដំមាសរិនប្រធានសហព័ន្ធបានមានប្រសាសន៍ថាចំពោះអាណត្តិថ្មីទី7នេះសហព័ន្ធសីដក់កម្ពុជាធ្វើការផ្លាស់ប្តូរសមាជិកប្រតិបត្តិច្រើននេះដោយសារទិសដៅថ្មីគឺរត់តែជំរុញសកម្មភាពលើកស្ទួយនិងអភិវឌ្ឍខ្លាំងដើម្បីឲ្យមានភាពរីកចម្រើនជាងនេះទៅទៀតអាយដំបានលើកឡើងថាបច្ចុប្បន្នកម្ពុជាមិនទាន់មានវិញ្ញាសាសីដក់ អាយដំបានលើកឡើងថាបច្ចុប្បន្នកម្ពុជាមិនទាន់មានវិញ្ញាសាសីដក់ឆ្នេរខ្សាច់នៅឡើយទេប៉ុន្តែនៅប្រទេសនានាមានរួចទៅហើយដូច្នេះតាមគម្រោងនោះនឹងបង្កើតឲ្យមានវិញ្ញាសានេះនៅក្នុងអាណត្តិនេះមួយវិញទៀតវិញ្ញាសាសីដក់ឆ្នេរខ្សាច់បើទោះបីជាមិនស្ថិតក្នុងស៊ីហ្គេមក្តីប៉ុន្តែជាវិញ្ញាសាពេញនិយមសម្រាប់អ្នកទស្សនានិងងាយស្រួលរកអ្នកជួយឧបត្ថម្ភផងដែរ មានពីការទទួលត្រូវណាត់ចាស់ឲ្យបានគេដឹងលឺទទួលត្រូវធ្វើការត្រឹមត្រូវអានេះគោលការណ៍ទី1គោលការណ៍ទី2គឺមហាសម្បត្តិគឺតម្រង់ធ្វើទិសដៅថ្មីសម្រាប់អាណត្តិបន្តណាត្រូវធ្វើអីខ្លះតទៅទៀតការធ្វើអីខ្លះតទៅទៀតនេះគឺវាមានលក្ខណៈសក្តានុពលជា3ទី1គឺមានការគ្រប់គ្រងថាការគ្រប់គ្រងទី2គឺសមត្ថភាពធ្វើ ទី3គឺដៃគូដែលស្មោះត្រង់ជាមួយគ្នាគេហៅថាបើពាក្យអូឡាំពិកគេហៅថាធីមមុខនឹងអជាពាក្យធីមមីលីនុំអូឡាំពិកផាតនើណាអូសិលផាតនើដៃគូផ្លូវការបាទហើយយើងជាធម្មតាទេថាវិការរត់គួតគួនឲ្យឃើញក្នុងរបាយការណ៍ប្រកួតជើងឯង7លាន យើងធ្វើ60លានក៏មាន50លានក៏មានចាឥឡូវមកវិញណាបើគ្មានការគ្រប់គ្រងធ្វើមិនកើតទេយល់ណាយល់បញ្ហាហ្នឹងអានឹងគឺជំរះជីហើយត្រូវទៅដៃរត់អ្នកជួយណាហើយក្នុងយុទ្ធសាស្ត្ររបស់យើងទៅមុខទៀតហ្នឹងហេតុអីបានតែអង្គមហាសម្បត្តិអនុម័តរដ្ឋសមាជិករបស់បានច្រើនមិនសិទ្ធិអ្នកមកជួយដូចជាអ្នក ក្នុងប្រតិបត្តិខ្ញុំរកអ្នកដែលមានសមត្ថភាពអ្នកមានជំនាញជួយធ្វើការកើតទី1ទី2អ្នកដែលចំណាយពេលវេលាបូជាពេលវេលាមកធ្វើការទី3អ្នកដែលមានទ្រព្យមានសម្បត្តិអាចរកលុយជួយបានពលរដ្ឋយើងធ្វើសកម្មភាពបើគ្មានហ្វាន់ធ្វើកើតទេគឺថាខ្ញុំមកបរិយាឥឡូវវាការរីកចម្រើនហើយចុះពីដល់7ទៅ21មិនច្រើនទេទូកខ្ញុំធ្វើដល់30បោះបាទទូកធ្វើដល់30បោះ ដែរអ្នកមកបានក៏បានទៅមិនបានទៅបើធ្វើការយកទៅ50%ទៅប្រជុំគ្រប់ឥឡូវបានប៉ឹងដល់1អ្នកយើងប្រជុំបានហើយមានបាយអានឹងគេផ្លូវការហើយហេតុអីចង់មកអាមេរិកក្នុងទឹកដៅឃើញសហព័ន្ធនឹងពរិច្ចវិញ្ញាសាវិញ្ញាសាសីដក់ឆ្នេរខ្សាច់យើងមិនទាន់ឃើញទេសីដក់ឃើញយើងឃើញតែបាល់ទះឆ្នេរខ្សាច់តាមពិតសីដក់ក៏មានឆ្នេរខ្សាច់ដែរ នៅក្នុងគេហៅថាប៊ីជហ្គេមគេឡាឆ្នេរខ្សាច់គឺមានសៃដកហើយជាណែសៃដកឆ្នេរខ្សាច់នេះមានសក្តានុពលទី1ទូទួសចង់ផ្សាយអ្នកដែលសារវាសិចស៊ីទី2អ្នកស្ពនស័រផ្សាយចង់ផ្សាយដោយសារគេឃើញអ្នកមើលច្រើនអ្នកចង់បានយូអរច្រើន សម្រាប់សមាជិកថ្មីអាណត្តិទី7ឆ្នាំ2021ដល់2021មានចំនួន21នាក់ដោយមានអាយដំមេសរិនជាប្រធានលោកអឹងផល្លាលោកញ៉ែមសុធាលោកស្រីលឹមម៉ារីណាលោកអែមហៀងលោកទុយប៊ុនហឿនលោកមេសរ៉េតលោកស្រីសូវណ្ដេតលោកជាតិខេមរាជាអនុប្រធានលោកសុកយ៉ានិមលអគ្គលេខាធិការកញ្ញាសួងច័ន្ទតូរ៉ាទីអគ្គលេខាធិការរងកញ្ញាគួយសៀវលេងអគ្គហិរញ្ញិកលោកបានរិច លោកហតវិបែកញ្ញាមិទឺលោកគង់សុភិបនិងលោកសូវណ្ឌីណូលោកបើវណ្ណាលោកវ៉ាក្រីលោកទីលីឈួងលោកអឹងណារិទ្ធនិងស្រួយសវណ្ណាជាសមាជិក